អ៊ំចុងភៅខ្ញុំក៏ថាធម្មតាគាត់ទៅទិញម្ហូបម្ដង10000រៀលអញ្ចឹងថ្ងៃនេះខ្ញុំទៅផ្សារមួយគាត់ចង់ដឹងថា10000នេះទិញបានអីខ្លះ បីមុខ បីមកជឿអត់បងប្អូន10000តិចបាន3មុខខ្ញុំបើទៅផ្សារខ្លួនឯងវិញមួយមុខពេលខ្លះអត់100000ចង់ដឹងគឺទៅមួយអ៊ំចុងភៅម៉ាក់ខ្ញុំហើយនឹងបងប្រុសខ្ញុំក៏ទៅដែរថ្ងៃនេះទៅផ្សារជុំគ្នាផ្សារនៅក្នុងភូមិបងប្អូនមើលសវត្តម៉ូតូគេពូហេងឃើញហើយសើចតែម្ដងផ្សារនឹងឯងគឺខ្ញុំមកទិញម្ហូបតាំងពីក្មេងរហូតដល់ឥឡូវក៏នៅតែមកដែរគ្រឿងផ្សំទី1ដែលអ៊ំចុងភៅទិញបងប្អូនគឺសាច់មាន់ចំនួន2000រៀល ហើយទៅទិញសាច់ជ្រូកចំនួន3ខាមមកតដឹងគាត់ធ្វើអីទេណាបងប្អូនដូចជាអស់5000បន្ទាប់មកគាត់បង្ហាញខ្ញុំថាអានឹងយកទៅស្លអីចឹងទៅហើយសល់លុយតែ4000ទៀតទេបងប្អូនមើលហើយជឿអត់នេះថា10000បាន3មុខគាត់ដើរទៅចុងក្រោយគឺទិញត្រីងៀតខ្ញុំថាទិញត្រីងៀតប៉ុន្មានសល់លុយតែ4000គាត់ថាទិញតែ2000បានហើយបាន3កតុយហ៎បងប្អូនមើលមុខខ្ញុំគឺដឹងហើយអត់ជឿទេណាថាអស់2000 ប៉ុន្តែត្រីនឹងអស់តែ2000រៀលមែនប្រភេទត្រីទូចៗដែរបើត្រីងៀតធំធំមិនមែនប៉ុណ្ណឹងទេបងប្អូនអើយសល់1000ចុងក្រោយគេគឺទៅទិញស្លឹកខ្ទឹមហើយអ្នកលក់ថែមម្ទេសឲ្យ2គ្រាប់500ចុងក្រោយទុកឲ្យថ្លៃផ្ញើម៉ូតូ និយាយទៅបានច្រើនរបស់គាត់ដែរតែចាំមើលពេលគាត់ធ្វើម្ហូបវិញខ្ញុំហ៎បងប្អូនខែក្តៅអញ្ចឹងអត់ដែរចោលទេលេឃ្លៀក Felix នេះមួយថ្ងៃថែមពីរបីដងអត់ទឹកអប់ក៏បានអត់លេឃ្លៀកបានទេដោយសារតែលេឃ្លៀក Felix នេះគឺក្អូបដោយលេទឹកអប់អញ្ចឹងបងប្អូនដែលមានបញ្ហាបែកញើសឃ្លៀកលាបទៅគឺថាកាត់បន្ថយបែកញើសបត់ពិសោធន៍ខ្ញុំផ្ទាល់ផ្ទាល់តែម្ដងហើយបើថាបញ្ហាឃ្លៀកខ្មៅដុំពោកមកពីការដកមកពីការកោប្រើអត់តែមួយខ្លងទៅគឺឃើញផលឯងបងប្អូនសាច់ម៉ត់សចង់ម៉ត់ជាងមុខទៀតក្រៅពីនឹងក្លិនក៏អូបហើយអត់មានលាបទៅស្អិតស្អិតទេណាបងប្អូនដាក់ទៅជួយឲ្យឃ្លៀកកាត់បន្ថយបែកញើសទៀតខ្លងតូចវិញមួយទៅ5រៀលឯងបងប្អូនឲ្យទិញសាកបានដល់វគ្គមកដល់ផ្ទះវិញហើយបងប្អូនឆ្ងល់អត់មិនបើអ៊ំចុងភៅទិញម្ហូប10000បាត3មុខដោយសារតែត្រាប់តឡាចអីនោះគាត់មានដាំហើយហើយដែលខ្ញុំតែងថតបេះបន្លែសួនបន្លែរាល់ដងហ្នឹងគឺអ៊ំចុងភៅនឹងឯងគាត់អ្នកដាំដាំតាំងពី2ខែមុនពេលខ្ញុំមកដល់ខ្មែរបងប្អូនគ្រាន់តែខ្ញុំមកដល់ខ្មែរភ្លាមគឺថាអូយមានសួនបន្លែនៅផ្ទះដែលខ្ញុំអាចបេះញ៉ាំបានរាល់ថ្ងៃឮទៅបងម៉ៃចូលចិត្តពោតដាំពោតបានផ្លែទៀតនិយាយទៅអូយខ្ញុំសរសើរមកអញ្ចឹងបងប្អូនចាំមើលម្ហូប3មុខដែលអស់10000រៀលទាំងអស់គ្នាណាខ្ញុំចូលជួយធ្វើម្ហូបអ៊ំចុងភៅសិនឲ្យឆាប់បានញ៉ាំទី1គឺស្ងោរតឡាចញាត់សាច់ជ្រូកដែលបងម៉ៃចូលចិត្តសាច់ជ្រូកនឹងយកមកចិញ្ច្រាំមកហើយសាច់មាន់ក៏គាត់ចិញ្ច្រាំដែរប៉ុន្តែសាច់ជ្រូកយកទៅញាត់ស្ងោរតឡាចចំណែកសាច់មាន់វិញគាត់យកទៅឆាត្រាប់ពីរមុខដែលបងម៉ៃចូលចិត្តខ្លាំងមែនតើបងប្អូននៅអាល្លឺម៉ង់ងាយរកបានញ៉ាំទេណាត្រប់នៅអាល្លឺម៉ង់អាំងងាយឆ្អិនតឡាចនៅអាល្លឺម៉ង់វិញទីក្រុងទូចៗរកទិញមិនបានទេអញ្ចឹងហើយជាក្តីសុខរបស់បងម៉ៃហើយមុនពេលខ្ញុំមកដល់ខ្មែរខ្ញុំប្រាប់អង្គចំភៅថាបងម៉ៃចូលចិត្តតឡាចអញ្ចឹងគាត់ដាំតឡាចនឹងចង់ពេញភូមិដល់តែត្រប់ទីកាន់តែពិសេសទៀតបងប្អូនត្រប់ដែលយើងដាំដើមគឺវាផ្អែមឆ្ងាញ់មែនតែនហើយឆាត្រប់ថ្ងៃនេះអ៊ំចុងភៅគាត់ឆាជាមួយនឹងសាច់ទ្រូងមាន់ឆ្ងាញ់របស់គាត់ដែរតើបងប្អូននៅសរកគីឡូអីអាចសាកបានព្រោះសាច់ទ្រូងមាន់ញ៉ាំទៅវាអត់សូវសម្បូរខ្លាញ់អត់ធ្វើឲ្យធាត់ដោយសាច់ជ្រូកច្រាមទេតែប៉ុណ្្នឹងបានពីរមុខបាទត្រីងៀតមួយមុខទៀតហ្នឹងជៀនទៅគឺ10000បាត3មុខរបស់គាត់មែនហ្នឹងជឿហើយជឿហើយអ៊ំចុងភៅថ្ងៃក្រោយអ៊ំទៅទៀតសល់លុយងាប់ហើយព្រោះខ្ញុំទៅផ្សារម្ដងម្ដងបងប្អូនអើយ100000មិនឃើញណាណីទេចូលបងប្អូនទាំងអស់គ្នាវិញទិញម្ហូបរដងអស់ប្រហែលដែរចាំ comment ប្រាប់ផងណាហើយ10000រៀលបងប្អូនទិញបានប្រហែលមុខដែរ។